មិនទៅ វាចាប់សញ្ញាអ្នកដែលចង់វាយលុកវាយណាយើង តែបើយើងនិយាយធ្វើម៉េចដើម្បីឲ្យដឹងថាវាមានសញ្ញាចូលមក ទំលេងគ្នានេះប៉ុណ្ណាសោះទៅផ្ទះទៅមកផ្ទះវិញបើសិនយើងនិយាយស្រាប់វាបានអត់ឡៃទេជំនាញ អូមិនដាក់ដៃមកទៀតមើលកូន តែជំនាញទាំងអស់នេះវាមាន មានសញ្ញាក្រហមអញ្ចឹងបានន័យថា មុខវិជ្ជាបច្ចេកវិទ្យាមុខវិជ្ជា មានតែវាប្រហារណា ហើយនឹងវិទ្យាតែស្របចូលគ្នាយ៉ាងហៅថាការ វិញទៅឲ្យបាត់វិញ មួយជាស្រេចសម្រាប់ការងារ ហើយទៅបើកវាវិញកូន អញ្ចឹងថាបងប្អូន អូខេហើយចាប់ផ្ទះហ្នឹងណា អានេះផ្លូវចរាចរណ៍ ភ្លើងចរាចរណ៍ហ៎អឺចឹងធ្វើម៉េចវាបាត់បើកខ្លួនវាហ៎ធម្មតាទេអានេះវាមាននាទីវាណាអូខេ សេរីលោកគ្រូ អូខេចាក់បើកទីមើលកូន បន្ទាប់ពីចូលឆ្នាំហើយយើងនឹងបំពេញបណ្ណាល័យមួយប្រភេទទៀតដែលយើង តជាថ្ងៃនេះបើឧទាហរណ៍យើងអាឡូតនេះគ្នាអានេះយើងមូអញ្ចឹងយើងមូអាឡូតអញ្ចឹងតែអានេះវានៅដើរធម្មតាព្រោះអញ្ចឹងវាដាច់មួយឯនឹងពីរទៀតអាចដើរធម្មតាតែចំណែកអានេះបើយើងដាច់មួយដាច់មួយវាដាច់ទាំងអស់លោកគ្រូគឺវាមានតឲ្យបានវាតពីចេះជា បាទ ហ្នឹងវាត ต้องเชื่อជាងណាអូខេអរគុណច្រើនកូនអឺអត់ដល់ពិសោធន៍ទេ សាឲ្យមួយហូ អញ្ចឹងហ៎អឺអីកូនអរគុណច្រើនកូនមីស៊ីលអាចធ្វើវាហោះឡើងឡើងក៏ធ្វើមួយមើលដាក់ចូលចូលហ៎អូខេ ផ្សេងៗគាត់តែបងប្អូនបងមករៀនតើមានប្រយោជន៍អត់មានប្រយោជន៍លើទេតែបងប្អូនរៀនប៉ុណ្ណោះអញ្ចឹងសូមប្រើប្រាស់ឲ្យអស់លទ្ធភាពពីគុណធានដែលមាននៅជុំវិញរបស់បងប្អូនគឺលោកអ្នកទទួលបានវគ្គរបស់ការ3ដងហើយដល់ឆ្នាំនេះ3ដងហើយ5ដងហើយដល់ថ្ងៃនេះអំពីរបៀបដើម្បីជួយបងប្អូនបានអាចគិតបែបនេះទៅឲ្យគិតរបៀបអ្នកបងគ្នាបានល្អសហការគ្នាតាមភាសាមានជារឿងសំខាន់បងប្អូនត្រូវការអនុវត្តអ្វីៗដែលគូគូបងប្អូនបងប្អូនជិះ អូខេ ពុកម្ដាយមក ចឹងអីគេកំភ្លើងហ៎ភ្លើងកលមើលតាមមួយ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  សមត្ថភាពពីអ្វីដែលកូនរបស់ពុកម៉ែបងប្អូនអាចធ្វើបានហើយពីអ្វីដែលជាសក្តីស្រឡាញ់របស់ពួកគាត់សម្រាប់អាជីពនៅពេលអនាគតរបស់ពួកគាត់បច្ចុប្បន្ននេះបើសិនជាកូនរបស់ពុកម៉ែបងប្អូនរៀនចប់ អូ តើម៉ែម៉ែចង់ឲ្យកូនធ្វើអីបាទចុះបើហើយគ្រូដើម្បីគាត់នេះហើយចុះអា90000ជាងអ្នកទៀតទៅណា96000អ្នកជាងទៀតទៅណាអញ្ចឹងគ្រូមកមួយមិនអាចអត់បានទេអញ្ចឹងអស់ពីគ្រូម៉ែទៅហើយអើបងប្អូនគ្រូចប់ដាក់រៀនក៏ម៉ែនេះម៉ែម៉ែអាជីពការងារដែលម៉ែម៉ែម៉ែបងប្អូនអាសាជំរុញកូនចៅជាងគេគឺគ្រូអញ្ចឹងគ្រូមានមោទនភាពណាស់គ្រូម៉ែម៉ែដើម្បីគ្រូខ្លាំងស្អីជាគ្រូតែកុំស្អប់គ្រូយ៉ាងម៉េចជាគ្រូតែនិយាយដើមគ្រូ អូ សាក់មួយ យើងចូល អរគុណច្រើន។